Buddham saranam gacchami Dhammam saranam gacchami Sangham saranam gacchamiจำเริญสุขจำเริญปวรเนียดโยมสาธุชนพุทธบริษัททั้งหลายลุกดลเปลวิเลียยบอาเตรียดเนียดโยมทั้งหลายก็บานสำรักสำราญขั้นอิริยาบถแต่เนื่องจากเหตุการณ์ข้างบ้านเมืองสรกแสรก็เนามันเตือนเศร้าปกติประมาณกันนำอ้อยเพชรละเปอละเธอไอ้กับเธอต้องคลายต้องเพชรต้องไผ่เต้าแสรเต้าจำกาเต้าดอกตำลงเต้ากรีดยางพาราก็ซอดติดเต้าต้องเพชรต้องเปอหรือหกบ่ายหกตึกคลาเกิดคำหกปิดไงปิดงอลก็เจียตัวโดยอย่างนะสมัยปีมุนใหม่ก็อันนี้ก็ไผ่เปอลเรื่องคอมมิวนิสต์เจริญก็แจกบานศกแจกบานสบายลูกดอลสับทั้งไงทิศก็เมียนตึงกิกปะเนี่ยคละเนื่อมอ้อยเนียดโยมแมวบองปะโอนพุทธบริษัททั้งหลายนี่ก็เปอลนมจะฉบตัวใบตัวยังนากระดอยเนียดโยมทั้งหลายก็กึศถาดอยนาบนบารมีต่างอ้อขเนียมทัติบารมีคุณพระพุทธพระธรรมพระสงฆ์หรือบารมีเนียดโยมต่างอ้อก็หนึ่งจุยอ้อยแผ่นแดนใดเยื้องสะเจ็กตรจมคำคูณสกสบายต่อตมุกโดยจะน้องบ่อยเยื้องคือดอลเรืองอย่างจะได้เวียนเนิมบ่อยชื่อกบาลนะเนี่ยคลายเยยบานเปียบไปมัดสกบาลสเตอร์บอยดอลนาเวียนสงบสงัดดอลนาเวียนสโรลนี่กึศเต่าจรานอย่างใดปัญญาเนียดโยมทั้งหลายบัดแต่ยังบอลรวลเนาแต่เรื่องอย่างแจ่เฮ้ยก็เกิดไงบานสกสบายเลยนะยังประซองกรรมยกคละไอ้คลาเต้าประซองกรรมคือยนากิทาเสียงดวงเสียงกรรมนะคือหลักศาสนาเยิงลูกถาเสียงกรรมก็คือบัตรกรรมเยิงเวียเนาตรงหน้าเวียนังเตายังหน้าก็เวียเต้าติดเตายังเจ้าเหยรถเปิดรถปูนรถลูนรถเลียเตาอีน่าก็เวียมระโหดเลยนะเจ้าเนาะบันทาสู้เธอจัดย่อยสบายสโรเจียงบ่ทางการกีสังไทยนะเยิงเกิดกวยสดับนะจำสดับจำเธอตามบัตรกิมบานสังไอติกะยังเกิดเน่าเธอประเงยคลาเต้าลึกใส่กระไดตุกหรือความทุกข์เจงปีตรงคลากำตูตุกกำตูสังกัดตุกเกรงเวียเวชื่อเวเธออ้อยเพชรเปอลอยไผ่นมใจชบเงื่อนในก็ตมาเพียบนังบานมนต์เยยปีเรื่องการสร้างบนบารมีสร้างบนบารมีในองค์สมเด็จพระบรมศาสดาสัมมาสัมพุทธเยิงนี่เหยก็เย่เจริญเรื่องเจริญดองปัญหาเนามันเตือนบานในเย่หมดด้านตรงไหนโดยเฉพาะเดลยิงได้ยิงเฉียบสลายเหยก็คือหาถาพระเจ้า10 ชาตินะเรื่องเปรียดับเจียดนี่หรือเปรียโพธิสัตว์ดับเจียดนี่เหยียดโยมทั้งหลายที่จริงนี่คือเจริญกร้อยผมพดแดนหลงบานตราเกิดเจียประปุตมุนนุเป
ព្រះអង្គក៏ចរន់ជាតិដែលណាដែលគេបានសរសេរចារទុកតាមគម្ពីរសត្រានេះគេថា500ជាតិតែទីจริง500ជាតិនេះគឺរឿងនិទានជាដកដែលព្រះអង្គលោកយកមកទេសនាប្រុសតែប៉ុណ្ណោះតែទីจริงនេះច្រើនជាងនេះទៀតប៉ុន្តែជាតិមុននោះដែលព្រះអង្គលោកទេសនាប្រុសលើកตัวយ៉ាងឲ្យស្ដាប់នោះគឺជាតិយូរហើយមិនទាន់ស្ដើងជាតិទេជាតិណាខ្លះកើតជាសត្វដេរឆានក៏មានជួនជាតិណាខ្លះកើតជានៅកំសត់ទរគតនោះក៏មានដូចជាណោជាតិទាំង10គឺជាតិដែលស្ដើងហើយនឹងបានត្រាស់ហើយ10ជាតិក្រោយបំផុតចុងបំផុតក៏និយាយដល់ពីរឿងដែលព្រះអង្គលោកបានសាងបារមីណាសាងបុណ្យបារមីទាំងអស់ដែលព្រះអង្គបានបំពេញក្នុងជាតិចុងក្រោយទាំង10ជាតិនោះមាន10បារមីឬគេហៅថាតក្សៈបារមីឬទស្សបារមីក៏បានទស្សបារមីគឺជារឿងដើមហេតុដែលគេហៅព្រះពុទ្ធថាព្រះទស្សពលញ្ញាណព្រះទស្សពលញ្ញាណនេះគឺหมายความថាអ្នកមានកម្លាំងញាណ10ប្រការឬកម្លាំងបារមីទាំង10ដូចជាណោបារមីនេះគឺស្អីមុនយើងនឹងបានស្ដាប់ដល់ទៅប្រវត្តិការសាងបារមីនៃអង្គសម្ដេចព្រះបរមពោធិសត្វនោះក៏នឹងនិយាយដល់ពីរឿងបារមីបន្តិចសិនเพื่อឲ្យញាតិញោមទាំងឡាយបានเข้าใจបានចូលចិត្តយើងเคยឮទីថាអូអ្នកនោះមានបុណ្យបារមីធំអ្នកនួយបារមីតូចអ្នកនេះបារមីខ្ពស់អ្នកនោះបារមីទាបយើងឮរឿយៗហើយបន្តថាស្អីណោបារមីណាបើភាសាសៀមភាសាថៃយើងគេហៅបារមីភាសាបាលីគេថាបារមីឬបារមីយៈគឺវាមានរឿងរ៉ាវវិធីការសាងបារមីនេះបើនិយាយតាមពាក្យស័ព្ទគេថាបរមៈឬបរមនេះគឺកម្ពូលឬកម្ពស់បំផុតសុទ្ធយអดគេហៅថាយอดของความดีយើងเคยឮទេគេថាក្បាលទឹកត្រីក្បាលនេះក្បាលនោះណាយอดเคมียอดน้ำปลายอดស្ដីទៅអីច្រើនយ៉ាងប៉ុន្តែយอดបុណ្យឬកម្ពូលបុណ្យយើងមិនសូវបានឮទេព្រោះគេហៅប្រសេងគេហៅថាបរមីបរមៈឬបរមនេះគេប្រែថាកម្ពស់បំផុតឬកម្ពូលណាកម្ពូលដែលនៅកម្ពស់លើគេបំផុតកម្ពូលស្អីកម្ពូលបុណ្យបើយើងសាងបុណ្យសពថ្ងៃថាទីអោយទៀនដាក់បាតព្រះសង្ឃឬក៏អោយសម្ពុតសាវអាវសបៃដល់អ្នកកំសត់អត់ក្រអ្នកសុំទៀនអ្នកដាច់ដូចហូចហិនកសិនកសៃអានេះហៅថាសាងបារមីល្អីក៏សាងដូចគ្នាប៉ុន្តែមិនទាន់កើតជាបារមីទេគឺកំពុងតែដាំទុកវាមិនទាន់ដោះបារមីនេះវាមានចាស់មានទុំផងណាបារមីធំបារមីទុំហើយស្នេះវាបានផលសោយផលវិធីដែលសាងបារមីនេះគឺយើងសមុទ្រថាអោយទៀននឹងចង់ធ្វើទៀនបារមីណាការដែលយើងអោយទៀននោះต้องมันមានความโลภความโกรธความหลงคือหมายความថាយើងស្លាក់របស់ត្រៀបលះបង់អោយគេចែកឲ្យគេយើងមិនបានចង្ឃឹមថានឹងបានស្អីមកវិញឡើយអោយទៅហើយក៏ប្រាថ្នាថាសូមអោយបានដល់ព្រះពោធិញ្ញាណតែបើយើងអោយហើយនៅប្រាថ្នាទៅលោកម្ចាស់អើយខ្ញុំបានថ្វាយអានេះអានោះសូមអោយមានជោគមានលៀបដល់วันที่1วันที่16ក៏សូមអោយបានលះបើ3ទូពីរក៏យកបើលើអាក្រមក៏យកបើយើងនៅប្រាថ្នាយ៉ាងនេះគេថាអោយទៀនដោយความโลภណាអោយព្រោះថានៅចង់បានឬបើមិនយ៉ាងចោះទេយើងអោយទៀនឬរសាសិលเพื่อចង់ទៅកើតជាលោកស្ដេចកើតជាសេដ្ឋីឬទៅកើតជាទេវតាអិនព្រំ
បើយើងនៅប្រាថ្នាក្នុងភពភូមិដូចនេះមិនមែនការសាងបារមីទេគឺជាទានធម្មតាចំណុះវាត្រូវតែមានចិត្តស្មោះត្រង់ដល់ព្រះនិព្វានមិនចង់វេះទៅខាងណាមិនចង់លើងសូរមិនចង់ធ្លាក់នរកមិនចង់កើតជាមនុស្សមានមនុស្សល្អមិនចង់កើតស្អីទាំងអស់គឺបំណងតម្រង់ទៅថាសូមទៅព្រះនិព្វានបើអ្នកណាអោយទានដូចនេះនោះគេហៅថាអ្នកសាងបារមីប៉ិនមិនមែនថាក្លែងធ្វើទេដែរយើងต้องមានចិត្តយ៉ាងចុះមែនហើយក៏មិនមែនតែធ្វើតែម្ដងក៏សម្រេចណាដូចជាព្រះពុទ្ធអង្គលោកធ្វើមកច្រើនដងណាកាលដែលកើតជាព្រះពោធិសត្វនោះសាងសន្សំបន្ទុំបារមីមកតឡតបានទីបារមីលោកចាស់បារមីព្រះអង្គទុំធំឡើងក៏បានត្រាស់បើថាមិនធ្វើយ៉ាងចុះមិនបានដោយជាណោះការសាងបារមីនេះញាតិញោមក៏បានដេញបានជ្រាបហើយថាបើយើងតាំងចិត្តធ្វើเพื่อតម្រង់ទៅព្រះនិព្វាននោះគេហៅថាសាងបារមីបើធ្វើនៅប្រាថ្នាអីនោះមិនទាន់បានកើតជាបារមីឡើយនៅបុណ្យធម្មតាមិនទាន់ដល់កំពូលបុណ្យទេនอกពីនោះទៀតបរៈពុរៈก็คือពេញหมายความថាបុណ្យវាពេញហើយហៀរហូរហើយជាបុណ្យធំណាស់ហើយគឺបារមីនេះអ្នកមានបុណ្យធំហើយបានគេហៅបារមីលក្ខណៈវិធីបំពេញបារមីនេះលោកបែងកើតជា3ขั้นตอนគឺ3ចង្ខត់មួយគេហៅថាបារមីធម្មតា2ឧបបារមី3ប្រមត្តបារមីមាន3ចង្ខត់ណាញោមណាចង់ទិញទុកកិនទិញណាបារមី1ឧបបារមី1ហើយនឹងប្រមត្តបារមី1គឺយើងបំពេញបារមីមួយយ៉ាងឲ្យបាន3ចង្ខត់3ขั้นตอนដូចជាកម្មចំណរ3គេឡើងទៅហើយដល់លើទីម្ដងបារមីធម្មតានេះគឺស្អីគឺយើងធ្វើធម្មតាដូចជាលើកตัวយ៉ាងទៅចុះគឺបារមីព្រះអង្គដែលបំពេញមកពេញបតបូរហូរហៀននោះមាន10ញាតិញោមទាំងឡាយមួយលោកហៅថាទានបារមី2សិលបារមី3កនិកខមៈបារមី4បញ្ញាបារមីយ៉ាងទី5វិរិយៈបារមី6ខន្តីបារមី7សច្ចៈបារមី8អធិដ្ឋានបារមី9មេត្តាបារមី10ឧបេក្ខាបារមីមាន10យ៉ាងទាំង10យ៉ាងនេះមួយយ៉ាងមាន3ចង្ខត់មាន3ខណ្ឌណាខណ្ឌទាបខណ្ឌកណាលខណ្ឌកពស់វាមានចង្ខត់វាឡើងណាចំណោះជួនណាខ្លះគេហៅរោមគេថាបារមី30ឬបារមី30ថាត់គឺវាមាន30ស្រទាប់ក៏វាមាន10មួយខវាមាន3ណា10យ៉ាងទៅត្រូវ30អានេះក៏គិតថាញាតិញោមក៏គង់តែនឹងបានเข้าใจគ្រប់គ្នាលើកตัวอย่างសិនយ៉ាងណាគេហៅថាបារមីធម្មតាយ៉ាងណាគេហៅថាឧបបារមីយ៉ាងណាគេហៅថាបរមត្តបារមីបារមីធម្មតានេះគឺការធ្វើធម្មតាប៉ុន្តែមានចិត្តតម្រង់ទៅព្រះនិព្វានណាលើកตัวอย่างថាអោយទានយើងអោយទានគឺអោយរបស់ទ្រព្យអ្នកដតីអ្នកផ្សេងណាយើងអោយរបស់ទ្រព្យអោយសម្ពុតសាវអាវសបៃអោយមហូបចំណីអាហារទឹកផឹកទឹកងូតអោយអាំងភ្លើងឬអោយថ្នាំសង្កូវកដែលគឺបច្ច័យទាំង4នេះយើងអោយទៅហើយយើងប្រាថ្នាអោយបានព្រះពោធិញ្ញាណគឺអោយបានត្រាស់ឬបានលុះព្រះធរអោយបានដល់ព្រះនិព្វានលក្ខណៈដូចនេះគេហៅថាទានបារមីគឺយើងអោយធម្មតាអោយរបស់ក្រៅខ្លួនរបស់ផងទាំងឡាយដែលយើងប្រើប្រាស់ណារបស់ក្រៅខ្លួនយើងអោយទៅស្នេហ៍យ៉ាងទី2គេហៅថាទានឧបបារមីគឺหมายความថា
អយរបស់ក្នុងខ្លួនអយអវយវៈក្នុងខ្លួនកើតជាទៀនតើមកគឺសង្កេតមើលញោមខ្លះក៏គេតាំងចិត្តធ្វើទៀនឧបបរមីណាក៏គឺបរិច្ចាគភ្នែកបរិច្ចាគគ្រប់ភ្នែកណាហើយបរិច្ចាគបេះដូងបរិច្ចាគថ្លើមប្រមាត់បរិច្ចាគរាងកាយទាំងអស់ក៏មានបរិច្ចាគរូបទៅប៉ុន្តែដល់ស្លាប់ទៅហើយអោយមកកេះយួរអោយមកចគៀលយួរទៅដាក់អោយអ្នកផ្សេងទៀតអានេះគឺហៅថាទានឧបបរមីដូចគ្នាគឺយើងបានស្លាក់បានលះបង់ចែករូបយើងអោយអ្នកផ្សេងអោយអ្នកដទៃអានេះគេថាស្លាប់ហើយដូចជាមិនទាន់ស្លាប់ព្រោះថាសន្មតថាខ្លួនស្លាប់ទៅហើយប៉ុន្តែយកភ្នែកទៅដាក់អោយអ្នកផ្សេងភ្នែកនោះនៅប្រើបានណានៅគន់ឃើញណាគឺស្លាប់ទៅតែព្រលឹងវិញ្ញាណតែរូបតែប៉ុណ្ណោះតែភ្នែកនោះនៅរស់ឬអាខ្លះគេយកបេះដូងទៅដាក់ឲ្យអ្នកផ្សេងទៅក៏បេះដូងក៏នៅបតកនៅនោះនៅអ្នកផ្សេងនៅនោះគឺស្លាប់ប៉ុន្តែដូចមិនស្លាប់គឺនៅរស់នៅបាងส่วนបាងយ៉ាងស្នេហ៍អ្នកដែលបរិច្ចាគឈាមបរិច្ចាគឈាមនេះក៏ហៅថាបរិច្ចាគส่วนหนึ่งของร่างกายដូចគ្នាណាក៏បរិច្ចាគធាតុទឹកដែលនៅក្នុងខ្លួនអោយទៅជាទាននេះក៏ហៅថាទានឧបបរមីស្នេហ៍បើថាយើងចង់ដេញថាបរិច្ចាគស្អីអវយវៈส่วนណាបានបនច្រើនជាងគេបរិច្ចាគគ្រាប់ភ្នែកបរិច្ចាគថ្លើមប្រមាត់បេះដូងបរិច្ចាគឈាមបើថានិយាយពីរឿងបានបនច្រើនគឺយើងចិត្តដាច់បរិច្ចាគទាំងរស់គឺหมายความថាដោយពីសម័យព្រះលោកកើតព្រះពោធិសត្វពីមុននេះលោកអោយទាំងរស់ណាចគៀលភ្នែកខ្លួនឯងអោយទាំងរស់ហើយហុចអោយនឹងដៃខ្លួនឯងផងបើថាហ៊ានអោយដូចជានោះគេហៅថាបានបនច្រើនប៉ុន្តែគិតទៅក៏វាដូចជាធរមានណាញាតិញោមទាំងឡាយគឺគេបរិច្ចាគសប្ថ្ងៃនោះក៏ល្អហើយបានទៅបរិច្ចាគទុកនឹងโรงพยาบาลនេះโรงพยาบาลនោះដល់ស្លាប់ទៅឲ្យគេទៅយកអានេះអានោះយើងដាក់បញ្ជីទុកនេះក៏ហៅថាល្អដែរយើងនៅគិតឃើញមនុស្សដូចគ្នាដែរចង់ឲ្យអ្នកផ្សេងគេបានសុខសប្បាយដូចយើងដែលយើងនៅរស់ស្នេហ៍បើថាយើងបរិច្ចាគដូចជានោះក៏បានបនប៉ិនវានៅមិនទាន់ពេញចិត្តយើងមិនទាន់ដាច់ប៉ុនអ្នកបរិច្ចាគឈាមបរិច្ចាគឈាមយើងបរិច្ចាគទាំងរស់ណាឲ្យគេចាក់យកទាំងរស់លើយហើយក៏បានទៅច្រកដាក់ឲ្យអ្នកផ្សេងដែលគេអស់ឈាមឲ្យគេបានរស់បន្តជីវិតដូចគ្នាដែរក៏ហៅថាបានបនច្រើនលក្ខណៈដែលយើងធ្វើដូចនេះគេហៅថាទានឧបបរមីគឺឡើងទៅកម្មទី2ហើយញាតិញោមទាំងឡាយតមកទៀតទានបរមត្ថបរមីទានបរមត្ថបរមីនេះគឺបរមីដែលកម្ពស់បំផុតដែលមានប្រយោជន៍ចំណាប់លើសគេបង្អស់គឺអ្នកដែលស្លាក់ជីវិតឬបរិច្ចាគជីវិតឲ្យជាទានគឺหมายความថាអ្នកដែលឧទ្ទិសខ្លួនថ្វាយគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃដូចជាលោកអង្គខ្លះនេះលោកបូសណាយកព្រះភ្នោះបោសទាំងពីរកូននេនទាំងពីរនៅទូចលុះជាធំទៅចិនតិចាស់សូរគុតនៅនឹងស្បង់ជាពួរនេះគេហៅថាបរិច្ចាគថ្វាយដល់គុណព្រះរតនត្រ័យឬទានបរមត្ថបរមីដែលnok ពីនោះទៀតក្រៅពីនោះទៀតក៏ដូចជាពុកតាហ៊ានផងទាំងឡាយបានធ្វើหน้าที่ទល់តែថាស្លាក់ជីវិតเพื่อชาติណាដើម្បីជាតិយើងអានេះក៏ហៅថាស្លាក់ជីវិតដូចគ្នាប៉ុន្តែមិនបានគឺផ្សេងគ្នាគឺមិនបានអន្តរស្ថានឲ្យដល់និព្វានប៉ុណ្ណោះហើយគឺធ្វើតាមหน้าที่តែក៏ถือថាស្លាក់បើថាអ្នកណាបានគិតបានថាអូខ្ញុំសូមថ្វាយជីវិតដល់គុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃเพื่อសាងបរមីតទៅមុខសូមអោយអំណាចបុណ្យកុសលនេះដល់ព្រះពោធិញ្ញាណសត្វអីមិនកើតចំណៃស៊ីខ្លាវាមិនកើតអីស៊ីហើយមកស៊ីយើងយកយើងអោយស៊ីនៅត្រេះ
បើយើងស្លាកជីវិតដូចនេះគេហៅថាទានបរមត្ថបរមីណាប៉ុន្តែស្ដាប់ទៅហើយក៏ភងអ្នកមិច្ឆាទិដ្ឋិក៏គេថាទៅប្រសេងណាភងគេអ្នកមិនចូលក្នុងសិលក្នុងតរគេនិយាយប្រសេងតមាគេលឺញោមខ្លះគេនិយាយគេស្ដាប់រឿងព្រះវេស្សន្តរអោយទានបរមីណាគេថាព្រះវេស្សន្តរចកូតណាសុំអីអោយអស់ដូចជាអ្នកបញ្ញាអនមិនចេះចង់បានស្អីទុកវាឡាគេសុំប្រពន្ធអោយប្រពន្ធគេសុំកូនអោយកូនមាននរណាគេអោយឡាស់ក្នុងលោកនេះមានតែមនុស្សចកូតតែដេលព្រះពោធិសត្វអានេះគឺភងមិច្ឆាទិដ្ឋិញាតិញោមទាំងឡាយគឺចិត្តវាមិនចូលដល់ទានដល់សិលដល់អីណាធ្វើអីខុសទាំងអស់តែដល់ខ្លួនឯងធ្វើខុសនោះត្រូវទាំងអស់ណាថាខុសមិនបានលក្ខណៈដូចនេះគឺគុណតែខ្លួនឯងមិនបានគុណអ្នកផ្សេងឡើយញាតិញោមទាំងឡាយអ្នកណាក៏ដោយបើថាគុណខ្លួនឯងមិនស្គាល់គុណតិគីចាំថាតិគីហើយមិនស្គាល់ខ្លួនឯងគេថាមនុស្សជាគូតគឺหมายความថាអ្នកផ្សេងធ្វើអីខុសអស់ខ្លួនឯងធ្វើអីមិនចេះខុសគេហៅថាគុណខ្លួនឯងមិនឃើញឬមិនស្គាល់ខ្លួនឯងដូចជានោះបានមានពាក្យគេថាបើថាជាគូតមិនដែលថាខ្លួនឯងជាគូតឡើយណានិយាយទៅផងក៏ថាអ្នកនោះហើយជាគូតតែគេនោះជាណាហើយមួយយ៉ាងទៀតគេថាភងស្រវឹងថាខ្លួនឯងមិនស្រវឹងឡើយគឺវាគុណទៅអ្នកផ្សេងណាដូចជានោះញាតិញោមទាំងឡាយការដែលសាងបរមីដោយបរិច្ចាគទាននេះถือថាធំសំខាន់ខ្លាំងណាស់ញាតិញោមទាំងឡាយរស់អ្នកណាមួយនឹងធ្វើបានដូចជានោះក៏កម្រក្រក្រៃណាស់ក្នុងមួយជាតិក្នុងមួយភពដែលបានកើតមកជួបព្រះពុទ្ធសាសនានោះរកក្រហើយខាងបរមីផ្សេងនោះក៏ដូចគ្នាដែរដូចគេថាសិលបរមីនេះក៏ដូចគ្នាសិលបរមីនេះនិយាយដល់ពីថាមួយគេហៅថាសិលបរមីគឺសាងបរមីធម្មតាដូចកញាតិញោមឬលោកព្រះសង្ឃលោកបោសកាន់ព្រះភ្នោះបោសហើយរក្សាសិលរក្សាវិន័យសាមណេរកូននេនបោសហើយក៏រក្សាសិលរក្សាវិន័យមេជីបោសហើយក៏រក្សាសិលរក្សាវិន័យឬញាតិញោមនឹមគ្នាសមាទានសិលក៏រក្សាសិលលក្ខណៈដូចនេះបើយើងរក្សាសិលเพื่อប្រាថ្នាដល់ពោធិញ្ញាណប្រាថ្នាដល់ទៅសម្បត្តិសូរសម្បត្តិនិព្វានណាអានោះគេហៅថាសិលបរមីបើពេលណាយើងរក្សាសិលដល់ទៅញោមស្លាកអวัยวៈក្នុងខ្លួនអ្នកណាមកកាត់ដៃកាត់ជើងយើងក៏កាត់ទៅចោះយើងមិនធ្វើបាបគេសោះក្រែងដាច់សិលណាបើតែគិតបានដូចជានេះហើយគេហៅថាសិលឧបបរមីបើតែអ្នកណាញោមស្លាកជីវិតเพื่อรักษาសិលទុកមិនឲ្យដាច់សិលអ្នកនោះក៏គេហៅថាសិលបរមត្ថបរមីគឺសាងបរមីឡើងអានេះក៏នឹងនិយាយចែកជូនញាតិញោមឲ្យស្ដាប់ពីរឿងនិទានខ្លីៗមួយគឺសម័យមុននោះអង្គសម្ដេចព្រះបរមគ្រូយើងលោកបានចាប់ជាតិកំណើតកើតជាសត្វទន្សាយណាបើភាសាស្រុកយើងគេថាទន្សាយណាហ៎ប៉ុន្តែនិយាយស្នំបន្តិចទៅគេថាសត្វទន្សាយចំណោះនិទានរឿងរ៉ាវនេះនឹងមានយ៉ាងណាខ្លះក៏នឹងបានលើកមុននិយាយឲ្យញាតិញោមបានស្ដាប់ថាគេរក្សាសិលបរមត្ថបរមីនោះគេរក្សាទៅដល់ទៅស្មើណាគេត្រូវបប្រតិបត្តិយ៉ាងណាខ្លះបានគេថាសិលបរមត្ថបរមីចំណោះលំដាប់តទៅនេះក៏សូមអញ្ជើញញាតិញោមទាំងឡាយទាំងស្រីប្រុសទាំងអស់គ្នាចូលតាំងសោតប្រសាទទាំងសងខាងរួងរាប់ស្ដាប់ត្រាប់ត្រង់តាមតម្រង់កន្លងព្រះធរតាមលំដាប់ដូចតទៅ
សម័យថ្ងៃមួយនោះសម្ដេចព្រះបរមពោធិសត្វសម្មាសម្ពុទ្ធយើងព្រះអង្គបានសោយប្រជាតិកើតជាសត្វទន្សាយនេះជាទន្សាយដែលមានសិលមានធម៌ហើយក៏បានទៅចងកើតជាសហាយផងគ្នានឹងសត្វចចកមួយហើយក៏សត្វភេមួយចចកនេះញោមខ្លះមិនដែលឮតែស្អីណោគឺមិនเคยឃើញយូរហើយទៅផ្លេចភ្លាំងឈ្មោះអស់ចចកនេះគឺម៉ាជីងចកឬសុណាក់ជីងចកណាពីមុនវាកើតសវណ្ណសវាខ្លាចចកកើតច្រើនយ៉ាងណាស្នេះភេនោះគឺស្អីបើភាសាថៃយើងគេថានាគតួនាគនេះសកត់ដោយកកៃណាមិននាគខខ្វាយទេអានោះនាគអានេះនាគตัวនេះគឺភេសត្វភេសត្វទាំង3នេះកើតជាសហាយកើតជាក្លើគ្នាទៅរស់ស៊ីម្នាក់មួយយ៉ាងណាប៉ុន្តែដល់ពេលវេលាមកដេកមកសម្រាកមកផឹកមកដេកសមុខផងគ្នាក៏ជាសត្វប្លែកចម្លែកណាស់គឺសត្វភេនោះវារស់ស៊ីត្រីនៅតាមទឹកសត្វន្សាយស៊ីស្មៅសត្វចចកស៊ីកម្រងស៊ីស្អីសត្វទូចថាទីកណរកម្រុកកង្ហែនអីខំបានវាស៊ីហើយសត្វអាណាតិចតូចផខំបានណាស៊ីចំណីអ្នកប្រសេងប៉ិតថាមនុស្សផងគ្នាស្រឡាញ់ចិត្តគ្នាជំនាញការយោតមកទៀតដល់ថ្ងៃដូចជាស្អែកនេះនឹងដល់ថ្ងៃពេញបរគឺដល់ថ្ងៃកំណរណាសាយនេះក៏ប្រាប់ទុកថាគ្នាយើងអើយសហាយស្អែកនេះជាថ្ងៃពេញបរណាខែពេញបរសិលធំជាថ្ងៃឧបោសថយើងកើតកំណត់ជាសត្វដេរិឆាននេះក៏ព្រោះថាមកពីយើងមិនដែលមានសិលឡើយណាចំណោះพงយើងស្អែកនេះនឹមគ្នាសមាទានសិលឧបោសថសាសនាកុំអោយអ្នកណាសម្លាប់អីសោះកាន់សិលឲ្យកជាប់ស្នេះក៏នឹមគ្នាកាន់សិលរសាសិលឧបោសថទាំងអស់គ្នានោះឯងប៉ុន្តែមុននឹងដល់ថ្ងៃសិលនោះត្រូវទៅរួមមហូបចំណីមកទុកវាសិនរួមមហូបចំណីទុកវាស្អែកកុំឲ្យពិបាកសម្លាប់អីស្នេះសត្វភេនោះក៏ទៅរស់នឹងសម្លាប់ត្រីនោះក៏គិតថាថ្ងៃស្អែកនឹងកាន់សិលវាដូចជាមិនស្នំណាទៅរស់ហត់រស់តាមហាតកសាច់រាប់មេណាមរាប់แม่น้ำណារាប់ស្ទឹងណាហត់រត់ទៅក៏ទៅហត់ឃើញត្រីដែលគេមកដាក់ស្ទូចពីថ្ងៃគេដុតត្រណោតទុកគេកប់ទុកដីកសាច់ទៅយកទៅប្រទេសទៅវាផ្លែករួមឃើញអស់ហ្នឹងភេនោះក៏ទៅឃើញพอទៅឃើញកាយរួមបានត្រីមួយត្រណោតហើយក៏គោកស្រែកឃោសនាថាត្រីណានាអើយណានាជាម្ចាស់ត្រីមកយកណាគោកពី3ដងបើមិនកើតម្ចាស់ហើយយើងយកទៅណាយើងសុំយកត្រីនេះទៅណាពើមយកត្រីនោះទៅមួយត្រណោតរីឯសត្វចចកនោះក៏ទៅរហិតររបស់ស៊ីនៃកទួមទៅតាមរោងតាមកទួមចំការដែលគេទៅធ្វើបោះធ្វើចំការណាទៅក៏ទៅឃើញសាច់ងៀតគេហាលងៀតទុកយូរហើយមួយខែពីរខែម្ចាស់ដែលមកតែឡៃទីមស្រួលអញ្ចឹងបានមកហូបយកសាច់នោះឡើងវានឹងខូចអស់ហើយសត្វចចកនោះក៏ស្រែកអាក្រោះឃោសនាថាម្ចាស់សាច់នេះនៅណាវើយនរណាជាម្ចាស់សាច់វើយមិនលឿនណាឆ្លើយមកមួយក៏ស្រែកទៅទៀតថាបើមានម្ចាស់ទេយើងសុំយកទៅសិនណាពើមយកចង្កាក់សាច់ងៀតនោះមកឲ្យស្មុកអីនេះ
ចំណែកខាងផ្សាយវិញมันបាក់អំពលអីសោះព្រោះថាមហូបចំណីនេះมันពិបាកទៅសម្រាប់អីគឺស៊ីស្មៅស៊ីស្បៅល្បាស់ដេកនៅយ៉ាងស្រួលប្រងើយនៅចាំព្រឹកនឹងកាន់សែលเพราะถ้าสัตว์ដែលពោលមកមាញ់នេះបានមហូបចំណីមកហើយលុះជាព្រឹកឡើងក៏បាននឹមគ្នាបរិភោគចំណីអាហារចំណែកខាងផ្សាយនោះក៏ទុកស៊ីស្មៅកចៃឆ្អែតចិនថាពោះនោះធំរួចហើយក៏នឹមគ្នាសមាទានសិលឧបោសថផ្សាយអ្នកនឹមតាំងចិត្តអតិស្ថានថាយើងមិនសម្លាប់សត្វមួយមិនទៅលួចលះរបស់ទ្រព្យគេមួយយើងមិនទៅខុសមេឈ្មោលនេះមួយយើងមិននិយាយភូតកុហកគេឯងនេះមួយយើងមិនផឹកទឹកពុលស្រវឹងយើងនឹងមិនហូបចំណីអាហារក្រោយពីថ្ងៃត្រង់ហើយក៏យើងមិនស្រែកច្រៀងរំលេងយើងមិនប្រដាប់ខ្លួនឡើយយើងនឹងដេកនៅតាមស្លឹកឈើមិនពិបាកទៅរកកំរាលអីល្អឡើយអតិស្ថានសមាទានយសិលទាំង8គឺសិលឧបោសថស្រេចបាច់បរិបូរណ៍ក៏នឹមគ្នាគិតសន្តិះដល់គុណព្រះពុទ្ធពធព្រះសង្ឃសត្វទាំង3កើតជាកំណើតដេរិឆានប៉ុន្តែដេរិឆានជាជាតិព្រះពោធិសត្វនេះមានចិត្តខ្ពស់ជាងខ្លួនណាស់ញាតិញោមទាំងឡាយសត្វទាំង3សហាយបាននឹមគ្នាតាំងចិត្តអតិស្ថានរក្សាសិលហើយថ្ងៃនោះឯងគឺជាថ្ងៃសិលធំថ្ងៃពេញបរតាមធម្មតានេះព្រះឥន្ទ្រាធិរាជលោកនឹងចេញមកត្រួតត្រាមើលសត្វលោកផងទាំងឡាយបើថ្ងៃសិល8ហើយសម្ដេចចតុលោកកបាលទាំង4លោកចេញមកត្រួតត្រាមើលអ្នកណាធ្វើជាអ្នកណាធ្វើជួអ្នកណាធ្វើល្អល្មមនឹងបានជួយអីយ៉ាងណាខ្លះគេដេញអស់ញាតិញោមទាំងឡាយគេចុតសរសេរដាក់បញ្ជីមាសណាសមុดបញ្ជីគេធ្វើនឹងមាសគេចុះឈ្មោះទៅអ្នកណាធ្វើជាធ្វើប្រណាចំណោយើងធ្វើត្រង់ណាស្ងាត់កំាំងធ្វើជួធ្វើអីណាគេឃើញអស់ធ្វើអីយើងមិនប្រាប់ណាគេដេញអស់បើទៅតាមหลักនេះគេថារូបយើងម្នាក់ណាញាតិញោមទាំងឡាយប្រកបទៅដោយធាតុទាំង4ធាតុទាំង4គឺធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់រីឯធាតុទាំង4នេះមានទេពតារសានៅគឺព្រះគង្ហីងធរណីរសាធាតុដីព្រះគង្គារសាធាតុទឹកព្រះអគីរសាធាតុភ្លើងព្រះវាយោឬវាយុគិរសាឬយើងហៅថាព្រះពាយក៏បានរសាធាតុខ្យល់បានអំណាចបុណ្យបរមីទេវតាធាតុទាំង4នេះជួយឲ្យយើងបានមានជីវិតរស់នៅដោយសុវត្ថិមង្គលណាគឺកើតសិរិមង្គលស្នេហ៍ទេវតាទាំងអស់នេះសុទ្ធតែទេវតាអ្នកតូចណាស់បើជួនណាគេឃើញសម្ដេចចតុលោកកបាលទាំង4ចុះមកសម្ដេចចតុលោកកបាលនេះគឺសេនាអាមាត្យដែលព្រះអិនលោកបានតែងតាំងឬកើតតាមតំណែងបុណ្យដែលគេសាងទុកនោះហើយលោកចុះមកត្រួតត្រាមើលថែនព្រះអិនគឺស្ដេចទេវតា
cho một trột hỏi phong tiểu đa đều ra khôn rụp dương tầng bốn chênh tấu tàu thoai mình cốm lục cho tàu lục bà rứ bà preen pre ông mò đòi khôn ấy đó tàu thoai cốm preen mình chăm tàu mơ thả nên là thư chia thư chui nam chăm tê tiểu đa đều nâu nâng khôn dương kia rai ngàn tấu kia rai ngàn tàu bộ bít pre ông rụp đều dương nhom tầng bốn mơ quân nào ní rụp này ní này cò này khó này ngò nàng cho nàng vò sợi cả lợt tè này kỳ vì ngày nút kỳ thư dần cho đó là một ngày nay kỳ thư dần che ngày nuôi kỳ thư chua ngày nút kỳ thư chia vì ngày sel vì môn kỳ tàu vượt tận lôi như chan như năng lốc môi bờ tia kỳ ngày nọ môn kỳ tàu chừng han kỳ rai ngàn đôi cho nó bàn thà liếc mình có màng lời bà tàm cầm pi satra nó lục về thả thư bon rư thư bạp cả đói bà thả miên mà nước mối kỳ đành kỳ sự cười thật thư hỏi rương nước việc bê thật đó phong mà nước lục phong tiêu đa phong tương lai preen bị prôm kỳ sự cười còn là kỳ trẻ liệt có màng tớp kỳ thảความลับไม่มีในโลกเรื่องอัลกำบังมันเมียนกระนองโลกนี้ซะไม่บันทานโดยเฉพาะเรื่องบ้านความลับโมปินาเหนียวบ่ยึงเธอไอเธอจั่วก็ได้เธอเชียก็ได้อันปรับหน้าแต่อันลุยเธอแต่อันก็มาอันนากีเด่งเจ้าเบิกโคลนเองเด่งเลยโคลนเองนึกเชียใส่เชียมันนึกเลยก็เชียมันนึกมันเนียกแดดเบิกโคลนเองเด่งเฮ้ยกิถามันนึกเด่งมุ้ยให้เด่งดัลต่อสถานเทวโลกเทวดาเอ็นพรหมยมมาอยากไอ้กิเด่งตั้งออกอันนี้ก็ในเย่ผมแบกแปรหมอข้างในคือเพื่อดักเตือนถ่ายืงเธอไอกระดอยกำกึดถ่ากำลังเฮยเมียนนากิเด้งเมียนนากิเคยก็คือคลุนเองเด้งคลุนเองเคยยืงเรียกคลุนเองมันกำลังเลย ngày nào anh preen tria thì riết lục triếp lục khơi lục đành thảสัตว์เดรัจฉานโพธิสัตว์นี่โดยเฉพาะสัตว์ตื่นสายนี่ก็เจียเมียนกำนึดกึดกูรอตั้งจัดถนนซาเซลไงนะจะเมื่อยังหนังจ้องต่อหมื่นตัดต่อแกล้งหมื่นตัดถากินหนังตั้งจัดเจียรอเมนเต้นหรือก็อย่างน่าหรือก็บ้านที่คุยบ้านที่เย่ที่บ้านนอกบอก็จ้องต่อลวงมือแกล้งถือตาจ่ามวยตาเปรียมจ่าเกี่ยวตาเอ็นตาเปรียมเอ็นตาเปรียมนี่คือเปรียมเดลเปรนแกล้งคลุนหมอจอกหมอนเดอร์แกะกองเงยงอกจ่าหูจ่ามันกุยเตะคนตัวสบายหนูสเวตรุยโดยสบายตำไรกันเชิดจรัดหมอก็จะเตือนกันมันบ้านจ่ากองคลังเดินเตะตรอกเกยกองหมูโมเดลบอลเดลสัตว์ในจิจอกนะวินดีจำเซลล์เนาโมเดลโดยเนี่ยอัดเซลล์อัดไอ้นู้เคยเปลี่ยนไวจอลบัดเฮยเจสซี่กับไวกระวัดจอลปันสมัยแล้วเนี่ยมันเศร้าลำลาเตียงถ้าจะแกปรีจะแกสระไอ้ยมมาเลือดอังทั้งอ้อสนะตัวเคยโดยจะน่าเฮยดอลือกระซักกระซอกหมอจะแกจะจอกนูกรอบเงือบเหลิงโอ้ลูกครูปรึกเทียจาดจิตเตอร์เจอตัวนานี้ลูกครูโอ้เจ้าตานี้นงมารวมมือเนี่ยเมียนเซลโอ้ก็ยังขยมถึงอ้อนี่ก็ปฏิบัติเซลเฮยตาสินะให้มันได้แต่ฮบไอเฮยหรือไอหรือยังนาโน่ถ้าตามเตือนบันฮบเตะเจ้าbệnh chó chơi mà hộp sân mớ ngày nay ngày sel ná chảo tam trong hộp ấy thả
ហេមិនអីទេថ្ងៃមិនទាន់ត្រង់ទេយើងហូបឲ្យរួចសិនចាំថ្ងៃត្រង់នេះយើងអង្គុយកពុរមិត្តលៀងចេញហើយកាន់សែលឲ្យស្បាយមកនិសាច់ងៀតដែលបានមកនេះនៅមួយចង្កាក់មិនទាន់បានឆាន់មិនទាន់បានហូបទេទុកនៅឲ្យសិនចៅចាំតានឹងទៅខាងនោះភ្លាមដើរតទៅទៀតទៅក៏ទៅឃើញសត្វភេនោះឆ្វែលនៅកំពុងតែខំទេសស៊ីត្រីកគេលក៏លឺសំឡេងដល់កសោកទៅអូលោកគ្រូលោកតាទីតើអញ្ជើញមកពីទិសខាងណានេះតាមកពីឆ្ងាយណាស់ចៅតាមកមានការអីយ៉ាងណាថាមករស់អ្នកមានសែលតានេះក៏កាន់សែលដែលចង់ឃើញអ្នកកាន់សែលអូបើអញ្ចឹងមុនតានឹងទៅនោះក៏អញ្ជើញហូបត្រីសិនគេថាប៉ុន្តែត្រីឆ្អិនមិនមានទេមានតែត្រីឆៅអូមិនអីទេចៅតាថានឹងទៅខាងនោះសិនបានមួយភ្លាមចាំហុកវិញមកត្រឡប់មកគួយស៊ីក៏បានហូបរួចសិនដល់ថ្ងៃត្រង់យើងក៏ពុរមិត្តឲ្យស្អាតហើយអតិស្ថានសមាទានសែលអស់ខ្ញុំទាំងអស់នេះក៏នឹងកាន់សែលដែលហើយថ្ងៃនេះអូល្អហើយចៅមិនអីទេណាចាំតាលាទៅមួយផ្លេតនឹងទៅខាងនោះភ្លាមតាអិនធ្វើព្រាមនោះក៏ដើរទៅរងាច់រងក់រកិច្ចរកោកទៅឃើញសត្វទន្សាយគេស៊ីស្មៅរួចគេមកដេកនៅអូលោកតាអញ្ជើញទៅណានេះអូមករកចៅហើយឮថាចៅនេះនឹមគ្នាកាន់សែលសមាទានសែលតាចង់ដេញខ្លះតែធ្វើយ៉ាងណានេះអូតាខ្ញុំនេះក៏បាននឹមគ្នាតាំងចិត្តហើយថានឹងកាន់សែលឲ្យខ្ពស់បំផុតឲ្យដល់ទៅសែលបរមត្ថបរមីប្រាថ្នាព្រះពោធិញ្ញាណទោះបីតែខ្លួនខ្ញុំស្លាប់គឺខ្វៃខ្ញុំមិនអោយដាច់សែលសោះនឹងយកសែលទៅផងអិនតព្រាមក៏ចង់លួងមើលថាប្រកាសដូចជានោះល្អីចៅប្រកាសហើយតាមែនពិតល្អីចៅថាមែនពិតហើយតាទោះបីតែខ្លួនស្លាប់គឺខ្វៃខ្ញុំមិនអោយដាច់សែលក្នុងខ្លួនខ្ញុំឡើយស្នេហ៍តាព្រាមនោះក៏បាននិយាយសន្ទនានឹងសត្វទន្សាយក៏តនេញតាហូបចំណីអាហារអីហើយឬអីថានៅចៅតាក៏ឃ្លានឃ្លានចង់ហូបប៉ាន់ក៏អីហូបអូតាចំណីខ្ញុំអាហារខ្ញុំនេះក៏ស្មៅនឹងអោយតាហូបទៅក៏មិនចេះហូបបានធ្វើយ៉ាងណាណោចាំមើលខ្ញុំគិតមើលសិនទៅរកអីបានឲ្យតាហូបអាល់កាន់សែលឲ្យល្អឲ្យកជើបកជូនកុំឲ្យវាហេវកុំឲ្យវាឃ្លានក្រោយទន្សាយនោះក៏គេគិតនៅបន្តិចគឺគិតបានទៅតាខ្ញុំគិតឃើញហើយគិតឃើញអីយ៉ាងណាចៅខ្ញុំនឹងឲ្យតាហូបសាច់ខ្ញុំឯងនេះចៅនិយាយអីយ៉ាងចោះតាក៏មានសែលដែលតាមិនហ៊ានសម្លាប់ចៅស៊ីទេខ្ញុំមិនបានឲ្យតាសម្លាប់ទេណាខ្ញុំមានវិធីខ្ញុំឯងបើយ៉ាងចោះចៅមានវិធីយ៉ាងណាខ្ញុំនឹងឲ្យតានេះដុតភ្លើងហើយខ្ញុំនឹងលោតចូលភ្លើងឲ្យស្លាប់ខ្លួនឯងហើយឲ្យតាយកមកហូបឲ្យកើតជាមហូបចំណីតាប៉ុន្តែខ្ញុំបានធ្វើបន់ពីរយ៉ាងគឺមួយសែលខ្ញុំក៏បានទៅផងពីរបានឲ្យទានជីវិតឲ្យទានរូបខ្លួនឯងផងតានោះក៏គិតក្នុងចិត្តថាយ៉ានឹងដល់បនវាហើយតើ
จะมือเวียงเธอบานโดยทาเลยสนัยก็ตาnóก็ต้นจูนออกหมอหมอกำนวดขเนียบานเฮก็บรรดาลอยกอดเจียเพลิงแฉะเทียดเพลิงเตโชเทียดก็แฉะเพลิงกับปุงติแฉะเน่านุกสัตว์ตันซ้ายจิจุหดเลือกโคลนใบดองตานุตนัยแต่จิจุเธอไอ้เจ้าขยมเกรงเมียนใจเมียนตังแกเมียนสมอลรุกเน่าหนึ่งโคลนขยมจิจุออยเวเจนออสันขโมยเวสลับตามขยมเกรงขยมดัชเซลจิจุหดเลือกใบดองซ้ายลูดเลิงเต้ากนาลเพลิงนุกปรกเต็มหนองปัญฐานโดยอำนาจฤทธิ์ในพระเอนเตรียที่เรียกพองเฮยอำนาจเซลบารมีเดลเปรียบบรมโพธิสัตว์บานบำเพ็ญมนุษย์เยียดโยมทั้งหลายเพลิงนุมันอายออยโรลหรือแช่สัตว์ตันทรายนุบานเลยvìแช่chân thì tấu về luật tấu khơi giải nâu đôi đẻl rô môi mà mê môi mình ban lôi anh tách tuổi sắc นี่คือเนี่ยเดลตังสัจจะตุสถานสัจจะบรมัยหรือเมื่อย่างติดคือบานกระจบนกนงเซลบรมัยเฮ้ยเกิดบานตังจัดนังอ้อยดัลเตียนบรมัตบรมัยนะร่มตังอ้อคือสร้างบรมัตบรมัยกนงเจียดเกิดจะสัตว์ตันทรายโดยจะนอต้องปิดไงนุต่อหมอเปรียเอ็นเตรียที่เรียกกับบานเลิกสสารหลังถาลอเฮยเจ้าอ้อยนำขเนียคำบ่มเป็นตาจะติดจ้ะเนี่ยเดลเมียนเซลนี่มันเดลเมียนความทุกข์เลยนังบ้านติดความสกกิธาเซลนี่คือเจรบะเดลอ้อลือกีบ่มพดกนองโลกเนี่ยเดลสร้างซ่อมเป็นตุ่มบารมีโดยการเรียกซาเซลนี่คือเฮาถ้าเซลบารมีบทรซาบานจันเดธาสละอวัยวะกนองรูปลนเองโอยจิเตียนบานคือเฮาถ้าเซลอุปบารมีคือมันยอมถ้าเต่าถือบาปกี่เองเพื่อโอยได้เซลนั่นคือซาเซลตุกสู่สละอวัยวะส่วนตัวอย่างที่ใบก็คือเซลปรมัตถบารมีคือยอมสละชีวิตโอยจิตเตียนเพื่อเอ็นโลกบานเคยบานยลโดยจะนอกกษัตริย์เตียวดาพองเตียงหลายเนิมคเนียสเรกโมตเนียหรือกองรำพวงเตียงมื่นโลกเทียดเฮ้ยเพื่อเอ็นนุกบานยารูปสัญลักษณ์นุเต่าเธอโอยประกอบเนาลือเปรียจันคือเนาลือดวงแข่เนาลือแข่ลือนะแข่โป่งนะอ้อยกอดเจรูปโดยเจสัตตันสายดัลเปเลียทั้งไงเป็นบริษสายพองเตียงหลายบานเนิมเนี่ยมิลเมิลสัตตันสายที่เฮาตะกระต่ายชมจันก็คือกวนมือแค่เป็นบอรน่อยเพื่อระลึกดัลบันพระบุรุษนั่นเดลบานสร้างสินสมเป็นตุมบารมีโมอันนี้คือเรื่องราวเดลนิยเปรียบเทียบประกอบเนาก็น้องเปรียบไตรไปดอกนั่นลึกหมอเพื่อสำแดงอเหยียดโยมทั้งหลายบานสดับบานเข้าใจหลักการสร้างบนบารมีโดยจะนอบารมีนี้เหยียดโยมทั้งหลายเยื้องก็สร้างบานเก๋ก็สร้างบานเยื้องกำอ้อยเตาจรแนนแต่บนบารมีเนี่ยเปอร์เซ็นต์คลังเป๊กกำเท้าเกไอกับบนบารมีไอทมแลบารมีเกถมปรถาเกสร้างบารมีบนทายเยื้องสร้างบารมีบนเยื้องกระทมโดยขเนียเหตุนี้บันตมาเพียบถากำเต้าจัดแนนปังอุดประสอแต่บารมีเกเนเปอร์เซ็นต์คลังเป๊กตลแต่เพล็กมือคลุนเองคลุนเยื้องเองกระเต้าแต่บ่มเป็นบารมีบ่ยังบ่มเป็นบานเฮยบารมีน้องเวทมเทงเลิงก็เสมอเนี่ยแต่งเหยียดโยมทั้งหลาย
มนุษย์โลกมันเนี่ยเยิงมันอาจสเกลบานลอยทันเนี่ยหนาสร้างบารมีทมตูดโมจรประมาณโมปิเจียดนาประมาณเจียดเยิงมันอาจสเกลบานเลยก็ปันแต่ถาพอลเดลประกอบเลิงเอายังเคยจับทั้งไงนะอันนู้ก็คือเจียเครื่องบ่งบอกถ้าเนี่ยนี่เนี่ยนุกกี่เคยสร้างกุศลบำเพ็ญบอนมออย่างจะได้อย่างจะเนาะยังมันเคยกี่สางปันเคยพอลกี่เดลเวียบังเกิดเลิงบ่ยังบันเคยโดยจะนอหอยกำเต้าจะแน่นแต่บารมีกี่พอลเดลกี่สางเลยยังโอยคำสร้างตุกโอยจรโดยเขเนียนะที่จริงยังเธอเจียเธอบนกุศลทาติเธอไอยังนาโดยเมียนจัดสมอตรองระลึกดลกุนประพุทธประทศประสองโซดแต่เมียนอานิสงส์ทั้งเหยียดโยมทั้งหลายปนถาอานิสงส์โนเวตุยเวทมโนเนาหนังเจตนายืงดลยังตั้งตุกบ่ตั้งจัดจะนับเวียกับบ้านกุศลเจริญบ้านพลเจริญบ่ตั้งจัดตัยตัวใบติเธอบนทมปนะก็พลโนเวบ้านตัยแดลประทาจัดยังเวจึงเอ็ดเวจอมมาเซดเวมันตะเลียนะจัดเวมันทมออยบอลโจลบานเจริญองสมเด็จพระสัมมาสัมพุทธนิโลกบำเพ็ญหมดเจริญอย่างโดยตมาบานโปลโมปิกวลมันธาโดยเฉพาะแต่เตียนนี่พระองค์ออยเตียนเจริญโลกอุปมาออยสดับถาปกายเนาเลือมิเนาติดตัยเจียงกระพเนกแต่ยืงจะเกี่ยวออยเตียนหอยก็ตะมุกเดลนาวเด็บดบนาวกนองโลกนี่ก็นาวติดใต้เจียงกบาลเดลพระองค์กัดหอยเตียนสมัยเกิดเจ็บเรียบโพธิสัตว์แผ่นใดต่างอ้อเดลยังเคยแต่เมียนต่ำหมทมเอาถมปั้นแต่นาวติดใต้เจียงไซเดลพระองค์บานอาร์ออยเจเตียนตึกนบมหาสมุทรเหยียดโยมทั้งหลายตึกนบมหาสมุทรแดลเนากนองโลกนี่บ่ตามหลักภูมิศาสตร์นิกิธา3 ใน 4ก็คือสมุทรฐานโลกนี่แบ่งเกิดจะบนจำเรียกอาใบจำเรียกนุเกิดจะตึกตันเลมหาสมุทรอามวยจำเรียกนุเกิดจะแผ่นใดนะโลกถ้าตึกนบมหาสมุทรแต่งออกนี่ก็นอติดใต้เจียงเชียมเดลพระองค์บานสำรักอ้อยเจียเตียนกล้าวปีนงติดธมอเดลนาวกนองโลกนี่ดมธมอพนมนี่พนมนกจิเรงจิจรางนี่นอติดใต้เจียงเจิงเดลพระองค์บานบริจาคอ้อยเจียเตียนบริจาคอ้อยถือไออย่างนาคือบริจาคปีสมัยมุนเกี่ยมีเรื่องนิเตียนในเย่ปีเปรียบโพธิสัตว์มวยพระองค์นะพระองค์ประเพียรต่อตามปริคือต่อเที่ยวปริเที่ยวป่าเนี่ยเมียนคลามุ้ยเวทเลียหงเลิงรู้เนาประมาณไงมาห้อยสกุมเคลียนนังกระหึ่มก็สำเร็จกำจิงเวียออกกำลังคลังเฮยพระโพธิสัตว์โลกอนัตสรณะสัตว์คลังมาโดยยังเก๋คือเต๋อจึงโง่ไอจะนับมาเลยจิวไอจะนับเลยแต่พระองค์ลูกบานประดับจัดให้ทัศละชีวิตอ้อยเจียเตียนลดตำเลียดะปรองห้องอ้อยคลาเวคำซีเจียจำในอาหารเวียเอาเจ็ดนั่นนี่คือจัดพระโพธิสัตว์นี้ลูกคึดตบเสงยืงนะเย็นโยมทั้งหลายโดยเฉพาะบันทาบางประเทศที่ปฏิบัติก็คือโยมแบบอย่างโดยพระโพธิสัตว์โดยเฉพาะประเทศทิเบตนะธรรมเนียมจากโบราณที่ต้องไปมุ่นปฏิบัติต่อขเนียสรกแสรเยิงทาติขมรโกยเลียวเซียมไอในนี้นะพงปรังพงเจนญี่ปุ่นเกาหลีไอกระดอยดอลเปลสลับเต้ากี่ยศเต้าเธอบอลโดยเจียซาเยิงข้างนี้ก็ยศเต้าดอดรำเลียทางยศเต้ารำเลียบอซาคลากี่ยศเต้ากอบเธอบอลกอบแต่พวกทิเบตกี่มันเธอโดยเจนอลอยมันดอดมันกอบแล้วกี่ลูกเจียสลับเต้าเฮ้ยกี่บานตั้งจัดปรารถนาตุกถาอ้อยสละอ้อยเตียนเจติจงกรอยบ่มพดคืออ้อยเตียนครั้งสุดท้ายเกลีศพขโมยเตาลือพนม
ហើយក៏គេយកកមេតមុតអារកមេតមុតថ្លាណាអារជើងអារដៃកាត់ក្បាលបោះទៅខាងនោះពុះទ្រូងរងយកថ្លើមពវៀនប្រមាត់បោះទៅខាងឆ្វេងខាងស្ដាំឲ្យសត្វតមាតវាស៊ីឲ្យទៀនឆ្អឹងយកទៅធ្វើប្រគំឲ្យលោកភាវនាទៀតក្បាលខ្មោចនោះគេយកទៅទុកឲ្យគេគោះរឹបគេភាវនាមួយចប់គេគោះមកពេលចប់គេគោះមកក៏ជាបណ្ដោះណាស្នេះមានរឿងប្លែកខ្លះដែលគេថាអ្នកណាដែលជួយជន់ខ្លាំងដែលធ្វើបាបច្រើនយកទៅពន្លះឲ្យសត្វតមាតស៊ីវាមិនស៊ីទុកទល់តែស្អុយដល់ទៅមួយអាទិត្យគឺ7ថ្ងៃក៏វាមិនស៊ីទុកឲ្យរលួយចោលទៅប៉ុណ្ណោះបើយើងគិតមើលតែជួខ្លាំងប៉ុណ្ណាជួផតសត្វតមាតមិនស៊ីសាច់ស៊ីឆ្អឹងនោះក៏អស់ពីជួប៉ុណ្ណោះហើយបើដូចស្រុកស្រែយើងមិនដែលឃើញយ៉ាងចុះគេសង្កេតមើលដល់អោយចកែហូបបាយហើយចកែស៊ីបាយមកដាក់ទៅហើយចកែក្រវីក្បាលដរចេញគេថាសម្បើមគ្រឿនដែលគឺអ្នកនោះនេះមួយក៏ជួចន់បំផុតចកែវាមិនទុកចិត្តមិនហ៊ានស៊ីក្រែងដាក់7យ៉ាងទី2មនុស្សនោះមានបរមីកពស់អោយបាយទៅចកែមិនហ៊ានហូបគឺអ្នកបរមីធំអានេះក៏សូមលើកឲ្យគាត់ជាបរមីធំទៅគ្រប់គ្នាទៅចុះណាស្នេហ៍ពិធីមួយទៀតក៏ចម្លែកដូចគ្នាដែរពួកធីបេតនេះគេធ្វើពិធីសពប្លែកស្រុកស្រែយើងមុននឹងដុតនោះគេអានប្រវត្តិអានស្អីអំពីនៅរស់នោះក្បាលមិចដីផឹកស្រាស្រវឹងហើយជីគេជីឯងរស់រឿងតប់ទឿតកាបច្រាស់ប៉ុន្តែស្លាប់ទៅហើយជាមិនហើយទីម្ដងល្អអាណាមជាគេមិនយកមកនិយាយដល់ទេនេះណាំងនោះមានកូនប៉ុណ្ណេះប៉ុណ្ណោះជាអ្នកស្រឡាញ់កូនណាបានខំធ្វើជាយ៉ាងចេះយ៉ាងចោះជួយដៃជួយជើងអ្នកស្រុកអ្នកស្រែគេអានលើកឡើងតម្កើងឲ្យល្អទាំងអស់មិនថាទីប៉ុនណាតមាក៏ទៅឃើញក៏សង្កេតមើលគ្រប់ប៉ុនប៉ុន្តែភូមិធីបេតនេះញាតិញោមទាំងឡាយគេអានប្រវត្តិគេបានទៅលើកតម្កើងឡើងថាអ្នកនេះជាយ៉ាងចេះ1 2 3អីយ៉ាងចោះគេមិនថាទេគេទៅអ្នកនេះជួចន់ណាស់ពីសម័យនរោះយើងពិបាកចិត្តដោយសារអ្នកចំណាប់ណាស់ទៅឯណាក៏ទៅចោះអ្នកស្លាប់ទៅហើយក៏មិនរមិលថយក្រោយលើយើងមិនចង់បានទេមិនចង់ឃើញមុខទៀតទេយើងស្អប់រីករើមកពើមខ្លាំងណាស់គេបណ្ដេញបន្ថែមណាភូមិទីបេតនេះគេដេញចោលបន្ថែមតែក្នុងចិត្តគេគិតយ៉ាងណាយើងមិនដេញតែគេអានប្រវត្តិគេយកតែរឿងជួរឿងមិនជាឲ្យយកមកអានឲ្យគេស្ដាប់ដោយគេទៅបញ្ចាលគ្នានៅក្នុងធ្នូរចុះហើយស្នេះจุดប្រសងគេធ្វើនេះเพื่อស្អីគេថាបើយើងស្រឡាញ់គេខ្លាំងព្រលឹងវិញ្ញាណនោះវារវិលរវល់នៅទៅឯណា100ឡើយវិញផ្លូវរផ្លូវទៅមុខមិនបានទៅសោយសម្បត្តិសូរសម្បត្តិសុកគេក៏មិនឃើញអាឡ័យទេគិតអាឡោះអាឡ័យដល់ប្តីដល់ប្រពន្ធដល់កូនដល់ចៅដល់នៅខាងក្រោយដូចជានោះបានគេបណ្ដេញទៅបន្ថែមណាគេអានប្រវត្តិថាគេស្អប់គេមិនចង់ឃើញមុខគេមិនចង់ជួបទៀតទៅឯណាក៏ទៅចោបុណ្យកុសលដែលអ្នកសាងប្រមាណបានប្រមាណ%ក៏ទៅចាប់ជាតិកំណើតកើតឯណាក៏ទៅចោះយើងបានពលរវល់ដល់អ្នកទៀតទេគិតពិចារណាមើលទៅក៏ដូចជាល្អទៅដោយយ៉ាងដែរណាហេតុដូចជានោះញាតិញោមទាំងឡាយការដែលយើងសន្សំបន្ទុំបារមីនោះរើមចាប់ផ្ដើមទៅទាំងពីររឿងតិចតួចសិនរឿងណាដែលវាងឿយហើយយើងគួយសាងទៅណាបារមីវាគួយធំឡើងតាមលំដាប់ដោយเฉพาะបើថាយើងទៅខົບមនុស្សមិនជាមនុស្សមិនល្អនេះវានាំឲ្យយើងខូចខាតពាក្យภาษาไทยគេថាมีเพื่อนดีแค่หนึ่งถึงจะน้อยก็คือหมายความថាមានមិត្តសហายដែលជានេះទោះបីតែថាមានតែម្នាក់ក៏មិនអី
ดีกว่าร้อยเพื่อนคิดริษยามีเกลือดีถึงจะน้อยด้อยราคายังดีกว่าน้ำเค็มเต็มทะเลกิท่าเมียนกลมเรียกเจียนเมียนแต่มุ้ยนึกว่าอ้อเจียงพงกลมเรียกเดลจังเชเนียยังจะรวยจะเปื่อนเนี่ยนะอนุบาลเจริญม้อยังเราติกิเธอบาประหารหอยก็โลกบานเตือนตุกมุยคอถาอยู่คนเดียวจงระวังยั้งความคิดอยู่ร่วมมิตรจงระวังยั้งคำขานอยู่ร่วมราชจงตั้งระวังการอยู่ร่วมพานจงระวังทุกอย่างในการคบมนุษย์ในการโดยเฉลี่ยต้องระมัดระวังเราไม่ได้ระวังกำนึดกึดกูนติกึดเตากึดมกกึดดัลบาบหักกุศลเพลย์ปนบารมีจอลอจิตฟุ้งซ่านนั่นเราไม่ได้ยึดถือกึดจรอนวันเราพองคเนียระวังเปียกสำใดในเย่เย่คอฉลกเปียกไม่มัดประบากสมาคเนียนะสมัยพิมุนกิสมาสมัยลุเนเก็มสมาติกิเจิงอยู่สมาโนเวียมันเศร้าเกิดผิดภัยไอ้นี่เจิงนี่มังเต้าก็จึงเกรียงเต็มหนองเจ้าน้องบันทัดต้องระมัดระวังเปียกในเย้ยเปียกสำใดอยู่ร่วมราชจงตั้งระวังการเนี่ยถือราชการเนี่ยระมัดระวังตั้งยังเราพองคเนียยังประหยัดประหยัดคเนียคเนียยังประหยัดยกขังมุกเฮ้ยนั่งขังกรอยหักลักกิจหักหลังเนี่ยเพื่อนหักหลังก็คือระวังขังมุกขังกรอยเราพองมิตรสหายเกลิมเรียกแต่บทานเราเธอเรจิการระวังจุ่มตึกประหยัดประหยัดต่างฝ่ายบัญชีนี่เธอเป็นจีเกเต้าบางทีจังยังเขาคิดเป็นรับเธอมวยเปลี่ยมเต้าเป็นรับตัวเล็กเวียมวยเปลี่ยมเต้ายังเขาที่มันไงจะน้องกิจเอาระมัดระวังครบอย่างครบตึกแต่บรรณาพองมนุษย์เปลหรือมนุษย์จูอัดเซลอัดทารระวังกรุบเปลวิเลียนเวียเคยช่องตระนาเวียดักเสมอนอกบทาพงคนพานเวียคอเวียคังเคยมุกยึงเลี้ยมก็มอกมังแต่มันองหรือพงเนี่ยลุยเนี่ยไอ้ยึงอะไรแต่แบมุกแต่น้องเวียลุยช่องยนังทองคอข้างในตะบัดฉะนั้นนี่ต้องระวังทุกอย่างเปียกโบราณลงถาเป็นศัตรูกับบัณฑิตดีกว่าเป็นมิตรกับคนพาลก็คือหมายความถาเนี่ยบัณฑิตเนี่ยแจนแดงพองต่างหลายตัวใบตะกี้ข้างยังจะนับประมาณคือเก็บเดินสำหรับยังจอเลยเพราะท่านเนี่ยเดินเจียบัณฑิตเนี่ยเมียนเซลเมียนทันนักกิจกึศจรนะแต่เนี่ยเดินเจียมนุษย์หลงงงมนุษย์จัดโปรอักรอกมนุษย์มันแดงบาปนกุนโตขอเตาเจริญเรียกอันนี้ยังตัวเกิดเจคเนียเกิดจะสหายบางทีเวียหวังดีกลายเป็นหวังร้ายเวียกึดจังจุยยังแต่เวียใกล้เกิดจะถือบาปยังก็เกี่ยเมียนนิเตียนในยัยดัลไปเอาหนึ่งโกนเอาหนึ่งคเนียกบาลตระเงอกบาลตัมไปกบาลลานกันหันนะฉะนั้นเวียระเมื่อเต้าก็พอดีตอนนู้นเองก็รู้วิตรมกบาลเดลกบาลเต้าเลือดระบอกเจนเชียมรู้วิตรจบเชียมลึกกบาลโกนเพราะโกนเคยเอารู้รมกบาลเพื่อเนาะไว้เต้าเอาถ้าอ้อยไว้รู้นู้ก็เลือกกำนัดปปันปลดเจิงดักหมอกเต้าเอาสระเตียงที่มันหนองกิจความหวังดีกลายเป็นหวังร้ายเพราะความโง่ความเขลาความไม่รู้อันนี้ก็ในเย่โปลต่อเจริญอย่างเจริญเรื่องโดยเฉพาะตมาเพียบบันตั้งจัดทางในเย่เปลี่ยนเรื่องเปรียเตเมเพื่อเอาเย็นโยมบันสดับการบำเพ็ญบารมีในเปรียโพธิสัตว์กระนองดับเจียดเตเมนี่คือจีเจียดมุนปังกระนองดับเจียดหนูเจ้าตมาเพียบก็สมสำเร็จทุกแต่ปัญญาสั้นโปรธาเป็นวิเดียก็บานบอกก็น้องเป็นในหอยจะนอกไงกรอยจะมาเพียบหนึ่งบานมนเย้ยแจกจูนเย็ดโยมพองทั้งหลายบานสดับไปเรื่องการบำเพ็ญบารมีในพระโพธิสัตว์คือเจียดติมุ้ยเอาแต่เปรียแต่ไหม
โพธิสัตว์โลกបំពេញបរមីរឿងអីខ្លះចាំដល់ពេលវេលាអាត្មាភាពនឹងនិយាយឲ្យស្ដាប់តទៅណាសម្រាប់ថ្ងៃនេះក៏ដល់ពេលបញ្ចប់ហើយអាត្មាភាពក៏សូមលើកដៃមករៀមទាំង10អតិស្ឋានរលឹកដល់គុណព្រះរតនត្រ័យទាំង3ប្រការគឺគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃបានទ្រង់ព្រះមេត្តាប្រោសបណ្ដោះបណ្ដាលប្រោះទឹកមន្តដែលពិសេសមកពីស្ថានអមតៈមហានគរនិរពានដើម្បីរំលត់សេចក្តីក្តៅក្រហល់ក្រហាយដែលកើតឡើងក្នុងប្រទេសជាតិនេះឲ្យរំលត់រងាប់ទៅឲ្យអស់ហើយមានសេចក្តីត្រជាក់ត្រជុំឲ្យញាតិញោមទាំងអស់រាល់គ្នាបានសុខសប្បាយអាយុវែងកំហែងច្រើនហើយឲ្យបានរកស៊ីកើតកំណើតមានបាននឹមគ្នាបំពេញបរមីសាងកុសលក្នុងព្រះពុទ្ធសាសនាតទៅទៀតដោយហេតុជានោះមុនញាតិញោមទាំងឡាយនឹងបានដេកលក់នឹងបានសម្រាប់សម្រានខានអេរិយាបថក៏សូមកំប្លែកណាមើលផ្ទះស្មែងឲ្យល្អក្បិតទ្វារខាងពង្អូចឲ្យស្រេចបាច់ក្បិតទឹកលត់ភ្លើងក្រាបសំពះប្រណម្យបង្គំដល់គុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃសូត្រពុទ្ធោពុទ្ធោអរហង្គអរហង្គដើម្បីជារបងបង្ការនៅទុក្ខសោករោគភ័យផងទាំងឡាយឲ្យចរណាចេញទៅសម្រាប់ថ្ងៃនេះអាត្មាភាពក៏សូមចម្រើនពរញាតិញោមទុកតែប៉ុណ្ណេះចម្រើនពរबुद्धं शरणं गच्छामि धम्मं शरणं गच्छामि संघं शरणं गच्छामि